សួស្តីលោកស្រីនិងកញ្ញាពុកម៉ែបងប្អូនជាទីមេត្រីយើងត្រឡប់មកវិញជាមួយនឹងវីដេអូអង្គុយមើល trailer រឿងប៉ុន្តែរឿងលើកនេះគឺរឿងមួយដែលខ្ញុំទន្ទឹងរង់ចាំមើលអស់រយៈពេលប្រហែលជា10ឆ្នាំវគ្គមួយហ្នឹងគឺចេញឆ្នាំ2004ប៉ុន្តែខ្ញុំមើលឆ្នាំប្រហែល2007 2008នៅផ្ទះបងប្អូនចំណោតមួយខ្ញុំទៀតហើយតួអង្គនៅក្នុងរឿងហ្នឹងខ្ញុំចង់ភ្លេចអស់លីនេះមើលខ្ញុំចាំបានតែឲ្យ Mr. Incredible ប្រពន្ធ Elastic Girl កូនអាកូនរត់លឿនហ្នឹង Dash កូនស្រីឈ្មោះគេ Violet Viola Violet ភ្លេចបាត់ហើយចាំយ៉ាងហ្នឹងអាកូនទូចនឹងអាកូនងាយរត់ចែកវគ្គ1ចេញ2004វគ្គ2ចេញ2018កាត់មើលប្រហែលឆ្នាំហើយបើខ្ញុំបើនិយាយពីពេលខ្ញុំមើលវិញសរុបមកចាំមើលហ្នឹងយូរអើយដល់កាលណាចេញឥឡូវទីបំផុតបានមើលហើយយើងចូលទៅទាំងអស់គ្នាតោះយើង trailer នេះតែមកនាទី30គេមិនហៅ trailer ហៅ sneak peek Behold the Underminer Watch after Jack Jack I thought we were going to go នេះពេលបញ្ចប់Superheroes are illegal. We want to fight bad guys. I am a bad guy. Finds who I am. We're not saying you have... What? Someone on TV said it. I was approached by this tycoon. Wants to talk about hero stuff. Help me bring supers back into the sunlight. We need Elastigirl. Elastigirl. Bye, sweetie. I'll watch the kids, no problem. That's not the way you're supposed to do it, Dad. They want us to do it this way. I don't know that way. Why would they change math? Math is math. Math is math. All over Dusseldorf. Dussels are dozing. Their eyelids so heavy, they're drooping. Closing! I couldn't have done this if you hadn't taken over so well. I've got to succeed so she can succeed. So we... Succeed. I get it, Bob. What the? That is freaky. But I can't keep giving him cookies. Nobody in a daddy. What? Done properly, parenting is a heroic act. Done properly. June 15. ញុំមិនរាំងត្រូវឡាអាវៈ2នេះចង់សំដៅទៅលើទូអង្គប្រពន្ធនឹងធ្វើជាវេរៈបរោះដល់ពេលប្តីទៅធ្វើអ្នកមើលកូនមិញប្រជាគ្នាមិញឥឡូវទៅមិនសាទៀតនេះអាកន្លែងនេះពេលបញ្ចប់វគ្គ1ហ៎ដល់អាកន្លែងទូចិត្តតែក្រងចេញមកចាប់រឿងហ្មងចង់មើលអាតអាកន្លែងហ្នឹងមិញនេះប្រពន្ធគេដែរមើលញាក់សាច់នេះ Where is my super suit? Honey? What? Where is my super suit? What? Where is my super suit?អត់មក Frozen ឈ្មោះគេនេះ Elastic Girl មកយកអាវជំនាន់មុនមកយ៉ាងកៅហ្នឹងនៅក្នុងវគ្គ1អាពេលនៅពីក្មេងនោះនេះហើយម៉ូតូនេះម៉ូតូ Elastic Girl ហ្នឹង Elastic Girl Bye sweetie I'll watch the kids no problem That's not the way you're supposed to do it dad អបាយដូចខ្ញុំស្រឡាញ់រឿងហ្នឹងភ្លេងវាភ្លេងនៅតដែលឡូយភ្លេងកន្លែងនេះទប់រភ្លើងទប់អីណាដូចអាវគ្គ1ដែរចាំមកកន្លែងដូចរបៀបរួមគ្នាអ្នកឃើញហ៎ Done properly parenting is a heroic act No cape នេះកូនទូចែកចែកនេះថាមពលនឹងស្អីខ្លះមើលផែកាឡាទៅបិសាចផែកាឡាទៅភ្លើងផែកាឡាទៅដុំដែកផែបាញ់ភ្នែកបាញ់ឡាស៊ែរចេញពីភ្នែកមកស្អីទៀតចេះតែលផទៀតមិញថាមពលច្រើនមែនហើយញ៉ៃញ៉ៃមែនទូអងចាស់ចាស់នៅក្នុងអាវៈមួយហ្នឹងមកវិញទាំងអស់នេះទាំងយប៉ាក់នេះយប៉ាក់ញ៉ៃថាកុំអោយមាន no cape នេះអូកៅនេះហ្នឹងកៅ elastic girl នេះកៅចាស់ដែរគ្រាន់តែដូរពណ៌ខ្ញុំចេះថាកៅនេះមកពីណាយំនៅមកក្នុង trailer ហ្នឹងយើងអាចបានឃើញគ្រួសារហ្នឹងវាយធ្វើឲ្យដឹងថាទូចិត្តអាក្រក់ណាគេទៀតទូចិត្តអាក្រក់ក៏ដឹងថាអាមនុស្សឃួងដីហ្នឹងតែមួយហ្នឹងមនុស្សឃួងដីมันប្រកាសថាជាទូចិត្តអាក្រក់ក្នុងរឿងហ្នឹងផងអាចឃើញតួប្រហែលអ្នកហ្នឹងព្រមដៃគ្នាប្រយុទ្ធមួយទូចិត្តអាក្រក់អត់តាន់ឃើញព្រោះអីមកក្នុង trailer ហ្នឹងបង្ហាញតែទូឲ្យបង្ហាញតែទូឲ្យមើលកូននេះទូឲ្យហ្នឹងឡែងធ្វើជាវីរៈបរោះទៀតហើយធ្វើជាអ្នកមើលនៅផ្ទះវិញដល់អញ្ចឹងខ្ញុំមកដឹងថាសាច់រឿងថាចង់និយាយពីអីសាច់រឿងក្នុងអាវៈ2ហ្នឹងព្រោះអីចម្លែកមែនតើហ្មងអញ្ចឹងយើងមានប៉ុណ្ណឹងខែ6គឺខ្ញុំដឹងតែមើលហើយអរគុណមែនតើចំពោះការតាមដានទស្សនាចាំជួបគ្នាពេលក្រោយបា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 យ